រដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាបានអញ្ជើញធ្វើបដអន្តរង្គមក្នុងសមីកិច្ចប្រជុំពេញអង្គនៃកិច្ចប្រជុំលើកទី75របស់អង្គការសុខាភិបាលពិភពលោកប្រចាំតំបន់ Pacific ខាងលិចតាលោកសាស្ត្រាចារ្យឈៀងរ៉ាបានលើកឡើងនូវចំណុចសំខាន់អ្វីខ្លះសូមទស្សនាសេក្រេតារីការ លោកសាត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលនៅថ្ងៃទី21ខែតុលាឆ្នាំ2024បានអញ្ជើញធ្វើប័ត្រអន្តរកម្មក្នុងសមីការិច្ចប្រជុំពេញអង្គនៃកិច្ចប្រជុំលើកទី75របស់អង្គការសុខភាពពិភពលោកប្រចាំតំបន់ Pacific ខាងលិចក្នុងប័ត្រអន្តរកម្មអាយដាមសាត្រាចារ្យរដ្ឋមន្ត្រីបានលើកឡើងនៅចំណុចគន្លឹះដ៏មានសារៈសំខាន់មួយចំនួនស្ដីពីអតិភិបាលសុខាភិបាលនិងការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការលើកកម្ពស់សុខភាពប្រជាជនក្នុង ជាិនទៅសម្រាប់បាននឹងការគ្រប់ដណ្ដប់សុខភាពចិត្តសាកលដោយផ្ដាល់នៅអនុសាសក្នុងការចែករំលែកនូវគណិតយោបល់ទស្សនៈទីនរបស់កម្ពុជាដល់ពិភពលោកនិងសកលលោកដោយផ្អែកទៅលើប័ណ្ណពិសោធន៍កម្ពុជាចំពោះមុខបញ្ហាប្រឈមជាតិសកលទាំងឡាយដែលកម្ពុជាបានស្វែងយល់ស៊ីជ្រៅព្រមទាំងបានស្នើអង្គប្រជុំពិចារណាទៅលើវិធីសាស្ត្រដែរដល់បាននឹងពិភពលោកអាចទទួលបានវកសង្ខក្នុងកំឡុងពេលជំនឿរៀបរាប់និងអសិទ្ធសរវ័នសំខាន់សំខាន់ដោយស្មារតីនិងសមត្ថ លោកសាត្រាចារ្យរដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាមានតែការឆ្លោះបញ្ចាំងរួមគ្នាដែលអាចជួយយើងឆ្លើយតបប្រកបដោយប្រសិទ្ធភាពខ្ពស់ចំពោះមកបញ្ហាប្រឈមទាំងអស់និងពង្រឹងភាពរឹងមាំនៃកិច្ចសហប្រតិបត្តិការអន្តរជាតិសន្តិសុខប្រកបដោយស្ way <Sanly> ភាពសុខភាពនិងការតែតូលុំទូលាយចំពោះមកកង្វះខាតធនធានមនុស្សអសត់និងផលិតផលសុខភាពសំខាន់ៗក៏ដូចជាការសម្រេចចិត្តកាន់តែខ្លាំងឡើងប្រកបដោយនវានុវត្តន៍ថ្លែងក្នុងឱកាសនោះលោកសាត្រាចារ្យរដ្ឋមន្ត្រីបានរំលឹកថាចំពោះ មកក្រុមហ៊ុនដឹកកិច្ចការរួមជាពិសេសគឺរបៀបវារៈនៃโกដៅអភិវឌ្ឍប្រកបដឹកជ្រាបក្នុងនាមក្រសួងសុខាភិបាលកម្ពុជាសូមអំពាវនាវដល់ភាគីពាក់ព័ន្ធទាំងអស់ឲ្យពង្រឹងនូវកិច្ចសហប្រតិបត្តិការអន្តរជាតិសាមគ្គីភាពនិងប្រសិទ្ធភាពខ្ពស់នៅចំពោះមុខបញ្ហាប្រឈមសុខភាពជាសកលលោកស тра ចាររដ្ឋមន្ត្រីបានក៏បញ្ជាក់ថាការជួបរួមរបស់សមាជិកទាំងអស់កិច្ចខិតខំប្រឹងប្រែងរួមគ្នាក៏សង្កត់ធ្ងន់យើងប្រកបទៅដល់សមត្ថភាពប្រឈមមុខនឹងហានិភ័យសុខភាពរួមគ្នាផ្លាស់ប្តូរ ទំនិញតំណងសេដ្ឋកិច្ចដំបន់និងសកលជាពិសេសគឺការចាក់ឋានំបង្កាយនៅក្នុងស្ថានភាពអសន្តិសុខនៃជំងឺរាតត្បាតដើម្បីស្ដារឡើងវិញនៅសមភាពចម្ពោះមុខការប្រឈមតនឹងកិច្ចរីដ្បាតនៃជំងឺមិនឆ្លងនាពេលបច្ចុប្បន្ននិងការរីដ្បាតនៃជំងឺឆ្លងនាពេលបច្ចុប្បន្ននិងអនាគតការបង្រឹងក្របខ័ណ្ឌនៃចាត់តកម្មរងមមជាងមុនប្រកបតដោយភាពធនដោយទទួលស្គាល់នៅកត្តាបកិច្ចនៃសម្មិគិភាពសមធម៌ព្រមទាំងកំណត់នៅការទទួលខុសត្រូវរបស់មនុស្សគ្រប់រូបនិងគោរពការបដិញ្ញាចិត្តជាកត្តាគ លឹះដែលនំសម្រាប់បានนครដៅអភិវឌ្ឍប្រកបដោយចរិយាភិប